អីបងប្អូនខ្មែរទាំងអស់គ្នាបាទថ្ងៃនេះគេមានអីទេតំណេពីផ្ទះហ្នឹងក៏នាំភរិយាញ៉ាំអីជុំគ្នាជាលក្ខណៈគ្រួសារអញ្ចឹងណាបាទហើយមានអីទេយើងទិញតាមលក្ខណៈមានបានអញ្ចឹងណាចឹងបានចេញហូបទាំងអស់គ្នាណាហើយបងប្អូនអាចចូលរួមបានណាហ្នឹងហើយទិញតែពីរប្រអប់ទេបាទតែពីរប្រអប់ទេតែចែកគ្នាហូបលក្ខណៈគ្រួសារណាភរិយាជុំជុំគ្នាអញ្ចឹងទៅយើងលក្ខណៈគ្រួសារហូបជាលក្ខណៈភាពរីករាយទាំងអស់គ្នាបាទមានអីទេតែលក្ខណៈសបាយសបាយអញ្ចឹងណាបងប្អូនណាហ្នឹងហើយរីករាយលក្ខណៈគ្រួសារនេះលក្ខណៈគ្រួសារធំណាលក្ខណៈគ្រួសារធំភរិយាជុំគ្នាតែ3នាក់ឯងនៅប្រហែលអ្នកនៅធ្វើជាប់ធ្វើការអញ្ចឹងអ្នកក្រោយពេលមកក្រោយយើងហូបក្រោយទៅហ្នឹងហើយមានក្រោយទៀតចាំយើងជុំគ្នាលក្ខណៈក្រោយបណ្ដៃតែសារតែ3នាក់នេះនៅជុំនៅផ្ទះជានិច្ចជានិរន្តរ៍តែម្ដង។